្រត់ដើម្បីដណ្ដើមយកចំណាត់ថ្នាក់លេខ3ទឹកទី1 round 1ទឹកទី1 round 1ខាន់អេកចាប់ដាប់ហើយជឿនមកបាទជឿនល្បីក៏ចាប់ដាប់ដូចគ្នាលើកមុនស៊ីគេផុយទឹកទី1ដល់លេខ1លើកនេះមិនដឹងថាស៊ីគេផុយឬក៏ស៊ីគេស្វិតទេបាទបាទបាទមិនស្មត់វាផុយទៅប៉ុណ្្នឹងឯងអាពាកផ្ទុយទៅវិញទៅមកហ្នឹងណាបាទមិនឈ្នះគឺចាញ់ហ្នឹងហើយវាប៉ុណ្្នឹងបាទតែប៉ុណ្្នឹងបាទមិនមានក្រអាយ៉ាហ្នឹងហើយចេញកាយមកមួយបាទគាត់ត្រូវមហាសាលជួយល្បីមុនព្រឹត្តិការណ៍មកដល់ជួយល្បីបដិញ្ញាចិត្តខ្លាំងណាស់បាទនៅក្នុងវីដេអូដែលខ្ញុំថតបាញ់ទៅក្មេងនេះបងប្អូនឥឡូវយើងទស្សនាមួយជើងស្ដាំបាទគាត់កាប់ចាររបស់ខ្វាត់អេកដូចជាសកូតដូចជាសកូតតែគឺជឿល្បីកាលពីជុំទី1រោបាទបាទសគូតខ្លាំងណាស់ជឿល្បីប្រយ័ត្នអបអូនសម្លាញ់វិលជុំស៊ីសន្លប់ទាំង4ជុំស៊ីសន្លប់ទាំង4ជុំជួនមានរឿងរបស់ការបៅហើយពេជ្រជាខារបៅលោកអគ្គនាយកលោកថាឧបធម្មមកលៀនរឿងសម្រាប់អ្នកជំនះបាទអ្នកជំនះលៀនបាទអស្ចារ្យណាស់អាយ៉ាបាទលុយបង្កើតព្រឹត្តិការណ៍ប្រកួតហើយឲ្យពៀនឲ្យលុយហើយថែមទាំងជួនមួយលៀនរឿងពីខារបៅទៀតបាទអ្នកណាជ្រះបានមកលៀនរឿងចាំទុកពីនេះឯងបាទបាទអាយកណ្ដាកម្មការក៏មិនលឿនរៀលដែរបាទឥឡូវនេះជួនល្បីប្រយ័ត្នប្រយាយហើយមិនធ្វើប្រហែលដោយអែមលេងលីទេដាក់ចូលបាទបដូរកាយវិការអូយ៉ាកាយពុកកាយស្ដំជង្គង់ជង្គង់ដូចគ្នាជង្គង់របស់ខ្វាត់អេងជង្គង់ឈឿនវិញបាទបោះជង្គង់ទៀតខ្វាត់អេងបោះជង្គង់ឈឿនល្បីបើយើងនិយាយថាអាចទីគូសងសឹកក៏បានបាទគូសងសឹកហើយតែគូផ្លូវការគូដណ្ដើមយកលេខ3លេខ4លេខ3លេខ4បាទលេខ3លេខ4របស់ខារ៉ាបៅគាត់តែលេខ3លុយច្រើនជាងលេខ4នេះប្រកាសហើយវាមិនដែរគេឲ្យលេខ4ច្រើនជាងលេខ3ទេហ្នឹងហើយលោកនិយាយត្រូវណាស់សុខគ្រប់ត្រួតទាំងស្រុងបាទដល់ចូលទៀតអូយកែជួយជួយល្បីកែជួយខ្វាត់អេកបាទពីរនាក់នេះគេថាបាត់ដួលដួលដោយសារកែហើយបាទកែកែគេល្អណាស់បាទខ្វាត់អេកនេះគេធ្លាប់ទាត់ហេងសម្រាប់ធ្លាក់សងវាបាក់ដៃណាធ្លាក់ពីលើសងវាសងទេហើយហ្នឹងហ្នឹងមួយក្តាប់ដៃទៀតក្តាប់ដៃទៀតជួយរបស់ជួយល្បីមួយដៃទាត់ជើងស្ដាំរបស់ជួយល្បីតរទៀតចាំតាខ្វាន់អេកវាយមួយជើងកាយាពាក់កដាដាច់ព្រាត់ដូចយើងខ្លាំងយ៉ាងនេះបាទអីដល់ប៉ះខ្មែរទៅខ្លាំងដល់ហើយឈឿនល្បីគេចង់ជួបជាមួយនឹងជើងសយាមែនបាទទោះបីគេឈ្នះលើកមុនក៏ដោយបាទប៉ុន្តែជើងសយាមិនអស់ចិត្តចង់ជួបផ្ដាច់ព្រាត់ប៉ុន្តែវាមិនបានដូចបំណងអត់បានអើយអាដួលបាត់អូគូតវាប្លង់បាយបន្តទៀតដឹកទី1ថយក្រោយហើយវិនាទីមួយក្តាប់ដៃក្តាប់ដៃក្តាប់ដៃសូជីចប់ទៀតហើយទី1ខ្ញុំបាទសូមបញ្ជាក់ថា100លានរៀលរបស់ខារ៉ាបៅនៅក្នុងកបិលកំពង់10លានរៀលមកទូហង្ដាត្រីមនិងទូរស័ព្ទដៃ iPhone បន្ថែមលានរៀល1000រង្វាន់នៅក្នុងកបិលកំពង់ខារ៉ាបៅអ្នកតស៊ូដ៏អស្ចារ្យបាទឥឡូវទស្សនិកជនតាមដានទស្សនាជាបន្តទៀតបាទគូខ្សែក្បាត់យកចំណាត់ថ្នាក់លេខ3បានកំពុងតែធ្វើការប្រកួតហើយនៅលើសង្វៀនគុណខ្មែរខារ៉ាបៅរបស់យើងទឹកទី2ហើយឡុងវ័យហើយឈឿនវ័យប៉ះជាមួយនឹងខ្វាន់អេកបាទចំណាត់ថ្នាក់លេខ3អូយបាទទាត់មកជើងលុតជង្គង់ហើយថែមមកជើងទៀតអញ្ញាកាថាអត់ធ្វើចឹងទេបាទខុសលក្ខន្តិកៈបាទហាមជ្រុលបាទហាមជ្រុលបាទជួបវែកវើជុំឡុងវ័យហូបខ្វាន់អេកទឹកទី1ដោយកែងបត់ឥឡូវនេះជួបគ្នាបាទនៅទឹកបាទនៅវែកផ្ដាច់ព្រាត់យកចំណាត់ដាក់លេខ3និងលេខ4ប
បាទឡុងវៃមិនទាន់ធ្វើបានសម្រាប់ដល់ហើយទេការប្រកួតឈានចូលដល់ទឹកទី2ហើយបាទខ្វាន់អេកក៏គេប្រយ័ត្នដែរព្រោះឡុងវៃនេះអត់បានទេរលកក្រោយទេបាត់បសោតទៅ29ដងទេតែអត់បានទេបាទសន្លប់បាទវែកវើជុំហូបថៃសន្លប់ទាំង4បាទតែវែកពាក់កណ្ដាលផ្ដាច់ព្រាត់ផ្លាត់ឈ្នៀតចាញ់អែមលេងលីទឹក5បាទបាទអត់មានឱកាសទៅវែកផ្ដាច់ព្រាត់បាទលេងលីនេះទៅផ្ដាច់ព្រាត់ជាមួយជែកសយាមបាទឥឡូវចាំមើលមើលបាទកាច់ព្រួរពីខ្វាន់អេកបាទមៃរតនាកាត់ក្តីក៏ភ្លេចពីសាខារបាវបាទជ្រះរង្វាន់ច្រើនណាស់បាទហើយខារបាវជាអ្នកឧបត្ថម្ភធំនៅក្នុងកម្មវិធីប្រដាគុណម៉ែរបស់ស្ថានីយ៍ទូទួលបាយ័នបាទឥឡូវនេះកែងស្នាមរបស់អឡុងវៃហើយខ្វាន់អេកក៏ឌឺមិនណាចាមានអ្នកខ្លាំងជាងនឹងទៀតទេកែងរបស់ខ្វាន់អេកអូយឡុងវៃដែរឌឺទៀតចាប់ជាប់ជង្គង់របស់ឡុងវៃបាទជក់ចិត្តមែនតើទស្សនិកជនបាទក៏ក្រើកសុំវិញគេមិនត្រូវការនេះបាទគេត្រូវការជ្រះជ្រះបាទទៅទៀតហើយឡុងវៃឡុងវៃខ្វាន់អេកក៏ភ័យភ័យដែរឡុងវៃមានចំនួនច្រើនថ្ងៃនេះបាទចង់បដូខ្វាន់អេកឲ្យសន្លប់ម្ដងទៀតវាប្រាប់ថាចង់បដូខ្វាន់អេកឲ្យសន្លប់ម្ដងទៀតកណ្ដាប់ដៃទាត់សងបាទឲ្យខ្វាន់អេកនោះក៏ថាមិនមានឱកាសទៀតទេចាំមើលសមត្ថភាពនៅលើសង្វៀនចកគងបាទ1ម៉ែត្រ85ណាខ្វាន់អេក1ម៉ែត្រ85ឡុងវៃដល់1ម៉ែត្រ8ទេបាទប៉ុណ្្នឹងហើយមានខ្ពស់ជាងនឹងទៀតទេខ្វាន់អេនេះខ្ពស់ខ្ពស់មែនទែនបាទហើយថ្នោតថ្នោតត្មងនោះបាទ1ម៉ែត្រ85នេះមិនសូវមានទេខ្ពស់បាទទាត់ក្រោមរបស់ឡុងវៃបាទឡុងវៃដូចជាមានស្នាមឈាមចេញតាមចំមុះហើយបាទព្រោះសម្រុកមកប្រើមិញទាត់ឆ្វេងកណ្ដាប់ដៃស្ដាំរបស់ខ្វាន់អេបោះចូលកណ្ដាលមុខឡុងវៃឡុងវៃជង្គង់ខ្វាន់អេកជង្គង់ឡុងវៃជង្គង់ខ្វាន់អេកអាយ៉ាយ៉ាអូយដូចអត់ចង់ស្រួលឡុងវៃប្រយ័ត្នប្រយែងបាទចប់ទឹកទី2ទី2បាទទឹកទី3បាទចឹងមកថាចាំមកឲ្យចូលបានម៉ែជួយគុយលើឆាលោកគ្រូទាវអក្យនីយកាក៏ផ្ដាំផ្ញើពីទីនេះទៅតែម្ដងបាទបើសិនជាមានឱកាសពង្រីកស៊ីមយកឲ្យធំជាងនឹងទៀតដាក់បើសិនជាឲ្យត្រជាក់ជាងនឹងទៀតអូបាទហើយស្ទើរតិចតិចណាបាទអូបិជ្ញាបាទមិនស្ទើរបាត់ចម្លែកបាទមនុស្សហូតតែកន្លែងដើរមិនបានបងដាក់អាណាមិនសិនតិចកម្រិតដល់ក្រៅដែរឥឡូវយើងទស្សនាខ្វាត់អេកជាមួយនៅយើងជឿនវិញអីយ៉ាទាត់ជើងរបស់ជឿនវិញជឿនវិញដូចចង់យ៉ាប់មិនទេចូលទឹកនេះចាំមើលជឿនវិញបាទនៅតែរក្សាតម្លៃជ្រះខ្វាត់អេកទៀតអត់ឥឡូវផុតទឹកបូរណាហើយដល់ទឹកបូរណាហើយបាទអាទឹកដែលត្រូវផ្ដួលឯងផ្ដួលហើយបើតែខ្វាត់អេកមកចូលទឹកនេះបំបញ្ញជឿនវិញវិញគាត់តែវាយប្របាញ់ជឿនវៃបាទឥឡូវគាត់អេកទៀតប្របាញ់ទៅវិញអូយជង្គង់របស់គាត់អេកគាត់អេកដាចូលប្របាញ់ដោយមៃរតនាអាយ៉ាកដាលបាទនេះសម្លេងហូក៏ជាអស្ចារ្យដល់បងប្អូនអើយបាទក៏ក្រើកបេករំជួយម្ចាស់ទឹកម្ចាស់ដីបាទរំជួយជំនាញទូទៅបាយ័នស្ទឹងមានជ័យអើយបាទព្រឺសបអត់មានលេងបាន4ទេប្រចាំទឹកម្ចាស់ដីអូយកែងជឿនវៃជង្គង់ជឿនវៃបើជង្គង់គាត់អេកពីក្រោយបាទថ្ងៃនេះថៃគ្នាគេមកឲ្យកម្លាំងចិត្តច្រើនណាស់បាទបាទតរៀតជួនល្វីនេះអ្នកកំពុងធំហ្មងណាអ្នកកំពុងធំបាទអ្នកកំពុងធំសាតសបោបាទដល់ជួររបស់ជួនវៃបួយគាត់ជឿក្រោមអូយដាក់ដៃអត់ត្រូវគាត់អេកប្រយ័ត្នប្រយាយណាស់ព្រោះធ្លាប់សន្លប់របស់ជួនវៃបោះជង្គង់ជួនវៃបាទដល់ជួនអូយសំលេងចាប់ដើមទៀតហើយចាប់បាទសូមសរសើរទឹកចិត្តបងប្អូនមហាសាលនៅក្នុងនីតិបណ្ដាលគុណខ្មែរខារបើ
បាទជួនល្វីដាក់ជួនគួរដៃជួនល្វីគួរដៃងាយចំខ្វាត់ដែរបើងាយប្រាកដាប់ដៃវាយបើងាយទៅនេះបាទយើងចាំមើលថាទួសាច់របស់ជួនវៃកាលពីប្រគួតវល់ជុំអត់អីណាបាទកានេះខ្វាត់អីគេប្រយ័ត្នដែរបាទគេប្រយ័ត្នមែនតើដាក់ចូលទៀតចូលកាយរបស់ឡុងវៃហើយមានបបអូនយើងសួរថារដូវកាលក្រោយក្លោបានរបស់វិធីកសុំឆ្លើយថាមិនទាន់ដឹងទេមិនទាន់ដឹងទេបាទមិនទាន់ដឹងទេបាទបាទជាស្រ័យផងបាទចាំមើលប្រធានគូកងប្រាប់សិនបាទចាំមើលសិនបោះជគុងដាច់គ្រារបស់ខ្វាត់អេកជគុងខាងខ្វាត់អេកអើយបាទរុលកែងជឿល្វីមីរតនៈបំបីសិនបាទ 7K ជាងហើយទស្សនិកជនយើងទស្សនាច្រើនណាស់ថ្ងៃនេះបាទ 8K បងប្អូនអូយអស្ចារ្យណាស់អើយគាត់ដាប់ដៃទៅជាមួយនេះគាត់ដាប់ដៃជឿល្វីសោយឆ្វេងស្ដាំអូយជឿល្វីវាយក្រោមវាយអូយជឿល្វីថ្មីនេះមិនជឿវិញអូយបាទលេខប្រៅជគុងវិញប្រៅដាប់ដៃម្ដងលេខប្រៅជគុងប្រៅដាប់ដៃបាទប្រៅស្អីក៏បាននេះឲ្យទៅវាយវាយបាទអូយដាក់ចប់ទឹកចប់ទឹកទី3ទឹកទី4បាទទឹកទី4រត់ពោះបងប្អូនថាវាយកំដោពោះណាបាទពេលដែលសម្រាប់កំដោពោះអីសោះបាទបាទថាដោពោះស្ដាយណាបាទដល់ឥឡូវមកផ្លែក៏ផ្លែទេបាទមើលមិនទាន់ទេតស៊ូដល់អស្ចារ្យឧបធម្មផ្ដាច់មុខតែម្ដងបាទឥឡូវទស្សនាការប្រកួតបន្តទៀតអូយបាទឡុងវៃបាទទស្សនិកស្នេហ៍កជនផ្ទាល់នៅក្នុងសង្វៀនបាទបើសិនជាឡុងវៃប្រកួតឈ្នះផ្ដួលខ្វាន់អេកឲ្យសន្លប់នឹងឧបធម្មបាទរៃអង្គាជូនឡុងវៃបាទបើសិនជាទទួលបានជ័យជំនះបាទនេះជាទឹកចិត្តមហាសាលរបស់ទស្សនិកជននៅក្នុងសង្វៀនបាយ័នស្ទឹងមានជ័យបាទជគង់ក៏ខ្វាន់អេកបាទចាំមើលឡុងវៃគេអាចយកឈ្នះបានទេការប្រកួតឈានចូលដល់ទឹកទី4ហើយបាទក៏សូមផ្ញើគូពិសេសនេះជូនដល់ក្រុមសីស្លាប់ខ្មែរទូទាំងប្រទេសកម្ពុជាយើងផងដែរតែចូលចិត្តមើលប្រណាល់ថ្ងៃនេះជាការប្រកួតផ្ដាច់ព្រាន់ហើយជូនពរបងប្អូនក្រុមសីស្លាប់ទទួលបាននូវសុខភាពល្អទាំងអស់គ្នាចកងរបស់ឡុងវៃបាទទឹកទី4ហើយឡុងវៃមិនទាន់ធ្វើអីខ្វាន់អេកបានឡើយទេឡុងវៃខ្វាន់អេកប្រយ័ត្នណាស់ថ្ងៃនេះខ្វាន់អេកក៏ខ្លាំងដែរបាទឡុងវៃក៏ដាប់ដៃស្ដាំអូយពេញល្អណាស់ចកងគោះទៅមកកាច់ចកងរបស់ខ្វាន់អេកបែរអាញាកដាទៅចាប់គោះប្រម៉ៃសិនបាទអូយក្តាប់ដៃឡុងវៃមិញចូលបាច់ទឹកខ្ចៃតែម្ដងបាទតែនេះដល់ទស្សនិកជនច្រើនណាស់ថ្ងៃនេះច្រើនណាស់ដើម្បីមកចូលរួមគាំទ្របាទគុណខ្មែររបស់យើងចកងស្ដាំរបស់ខ្វាន់អេកបាទរៀងស្អកកតែទស្សនិកជនទឹមនៅគូទី1គូខ្សែក្បាត់គូទី1វគ្គប្រកណាវគ្គបដាច់ប្រត់បាទឡុងវៃដាចូលឡុងវៃដាចូលចូលវៃកែងក្តាប់ដៃរបស់ឡុងវៃជគងតាជាមួយជគងឡុងវៃជគងខ្វាន់អេកបាអូអញ្ញាកដាតាគាត់បានមកជគងចូលចកេះឡោហើយអារួចមកបាយបន្តទៀតឡុងវៃចូលទៀតហើយទាត់ឆ្វេងកាត់របស់ស្យាមជគងក្តាប់ដៃរបស់វៃជគងរបស់ខ្វាន់អេកអូយបាទអញ្ញាកដាបបាយម្ដងទៀត40វិនាទីចុងក្រោយទឹកទី4បាទកំឡុងនៅប្រហែលគ្នាទេអត់ទាន់ធំថយតាណាទេបាទចូលទាត់ឆ្វេងកែងបុកកណូតមួយរបស់ឡុងវីអត់ចូលពេញទេអត់ចូលពេញទេបាទចូលកែងមួយទៀតក៏ជាប់មាត់ចូល 50% ដដែលបាទបើសិនជាចូលកែងពេញរបស់ឡុងវីខ្វាន់អេកនឹងសន្លប់ម្ដងទៀត
ប៉ុន្តែក្បាន់អេកដូចជាសឿងបឺណាស់ថ្ងៃនេះបាទចូលបុកជគុងជគុងឡងឡងវៃសងជគុងក្បាន់អេកជគុងឡងវៃជគុងក្បាន់អេកអូយបាទកពួកពោះជើងឡងវៃចាប់កឡងវៃឡើងជគុងបាទចាប់ទឹកទី4ហើយទឹកទី5ដែលជាទឹកដាច់ព្រាត់ដូចខ្ញុំបាទជម្រាបជូនបងប្អូនទស្សនិកជនហៅថាចង់ជ្រាបច្បាស់ពីនីតិបដាល់គុណកម្ពុជាខារ៉ាបាវរាល់អតិថិជនអ្នកណាវាយជាមួយអ្នកណាពេលសេចក្ដីបើកម្លាំងខារ៉ាបាវតែបៃតងអ៊ីស៊ីតានអ្នកណាត្រូវរង្វាន់កភ្លេចបើកស្ដាប់ការអត្ថាធិប្បាយរបស់ខ្ញុំនៅសំឡេងវិជុប្រជាជនដើម្បីប្រជាជន9100ភ្នំពេញបាទបើកស្ដាប់ទៅបាទវិជុប្រជាជន9100រាជធានីភ្នំពេញបាទឥឡូវនេះយើងមកទស្សនាជួនលវីហើយខ្វាន់អេទៅជុំក្រោយហើយបាលានរឿរបស់លោកអគ្គនាយកក្រុមខារ៉ាបាវអូយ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 លោកបេតាជួយវិញហើយចាំមើលថាលទ្ធផលទៅយ៉ាងណានេះអបាគុណបាទឡកអូយតើឡោហើយដៃបាទអេកចង់យ៉ាប់ហើយទឹកនេះអូយមួយជួយមួយទៀតបាយទៀតជួយវៃយើងអូយស៊ូឡើងអូយគេបោះជង្គង់ឯងវៃជាមួយអ្នកណាមានព្រៀមជាងអាវៃគេចង់អស់ខ្លួនឯងដែរហីមានអីអត់បាទមានអីកំឡុងដូចគ្នាទៅហើយបាទអេកដើរចូលហើយវៃពីក្រោយទៀតហើយបាទឥឡូវទស្សនាទៀតបាទឡុងវៃក្តាប់ដៃដើមទឹកទី5នេះគឺសាហាវមែនទែនបាទថាខ្ញុំជម្រាបឲ្យថាអ្នកដែលទស្សនាតែផិតផតផិតផតហើយបាទបាយអូបាយដឹងតែដាច់បាយអើយបាទដាច់បាយហើយអត់លេខសោយទេអញ្ចឹងមកខ្ញុំជម្រាបជូនថាចង់ដឹងច្បាស់ថានាទីបដាល់ខារ៉ាបាអ្នកណាវាយមួយអ្នកណាអ្នកកំពុងចាំអ្នកកំពុងចាំស្ដាប់វិជុប្រជាជន 90.5 ទៅទៀតហើយកែរបស់លោកវិញបាក់កាណាជង្គង់កែងចេញមកទៅប្រមបបបបបប្រមកទឹកទី5ឯឡុងវៃបើចេញស្លៀនមកទាំងអស់ហើយអាមើលទៅលើអត់ស្រួលទឹកនេះយើងឃើញថាឡុងវៃដូចមានព្រៀបបាទអូអូយរឿងចេញបាទអូយចាប់អោបក្បាត់អេកអាយុអាយ៉ាកណាលហាវែនទេបាទលហាណាអ្នកអខាទៅបាយ2អ្នកនេះយប់នេះដឹងទៅពេតអើយបាទបុកបែនតែនហើយហ្វាន់អេក៏បុកឡុងវៃតតទៀតបាទហើយក៏អធិស្ឋានគេលោថាសំលេងយើង2អ្នកទៅខ្លាំងជាងដោយសារនៅទីនេះស្ដាប់លេងបានហើយបងប្អូនស្ដាប់លេងបានអស់ហើយនេះស្ដាប់លេងបានហើយអខាទៅបាយត្រូវទៅសេកដែរសេកតដែរបាទបានការបាល់ម្នាក់មកកំពុងយោងនេះបាទកុំឲ្យប៉ះខ្ពស់បាត់ហើយបាទបាទតទៀតអើយអើយអើយនេះចាប់តែក្រាំអូយបាទទស្សនិកជនបាទគូនេះសាហាវណាស់បាទសុំសម្លេងមួយមកទៀតមកទស្សនិកជនជាទីមេត្រីឈឿនល្វីខ្វាន់អេក5ទឹកនៅលើសង្វៀនក៏ក្រើកមែនតើថ្ងៃនេះលោកមើលទេបងប្អូនពេញចិត្តអត់គូប្រាច់ប្រត់យើងបើមិនពេញចិត្តទៀតបានចម្លែកវាយបបិននេះហើយនេះសន្យាគ្នាម្ដងទៀតណាឥឡូវការសឡប់របស់
ជឿនល្បីគឺផុតឱកាសទៅហើយប៉ុន្តែផលិតផលថាជឿនល្បីឈ្នះមានការឧបត្ថម្ភពីបងប្អូនអត់អូខេនៅតែបន្តដដែលទឹកចិត្តមហាសាររបស់បងប្អូនអ្នកគាំទ្រគុណខ្មែរទោះសន្លប់ក៏ឧបត្ថម្ភទោះឈ្នះក៏ឧបត្ថម្ភដែរបាទទឹកចិត្តមហាសាររបស់បងប្អូនចំណាយពេលមកទស្សនាផ្ញើម៉ូតូអស់លុយហើយឧបត្ថម្ភទៀតហូបមួយទៀតលទ្ធផលពីអង្គជ័យក្រុមទាំង5បានជួលមកដល់ដៃជាបាត់អ្នកអត្ថាធិប្បាយហើយអង្គជ័យក្រុមមាន5រូបនៅក្នុងបរិវេណរបស់យើងឥឡូវនេះអង្គជ័យក្រុមទី1គឺតម្រូវទៅលោកប៉ែនវុធានៅទីរីលោកអង្គជ័យក្រុមប៉ែនវុធាឲ្យពិន្ទុទៅលើកីឡាករបង្គោលក្រហមកម្ពុជា98 Quan X Thai 97 អង្គជ័យក្រុមទី2លោកជ័យតារាណតនាជាលោកឲ្យពិន្ទុកីឡាករបង្គោលក្រហមឈឿនវៃ98 Quan X 97 98 97ครับอ่ะ20 1ទៀតបើសិនជាជឿនវៃបានពិន្ទុនាំមុខពីនេះតាឈ្នះហើយតែបើសិនជាខ្វាន់អេកនាំមុខពីនេះថាយើងអានតទៅទៀតអង្គជ័យក្រុមទី3ដែលជាអង្គជ័យក្រុមអាចសម្រេចក្តីនៅលើសង្វៀននឹងបានអត់គឺតម្រូវទៅលើលោកវ៉ែនសុផលលោកឲ្យពិន្ទុទៅលើកីឡាករបង្គោលក្រហមជឿនវៃ98ខ្វាន់អេក97ពិន្ទុដូច្នេះចំណាត់ថ្នាក់លេខ3ត្រូវបានទៅកីឡាក